ជម្រាបសួរដោយសួស្តីទៅកាន់មិត្តភ័ក្តិ All Pro and C ជាទីគោរពស្រឡាញ់ទាំងអស់គ្នាផងដែរណាបាទសូមស្វាគមន៍មកកាន់ Channel GFL Gamer ហ្នឹងហើយអ្នកគ្នាចំពោះវីដេអូថ្ងៃផងដែរគឺយើងមកចាប់ជាមួយនឹង skin MP40 មូលហេតុដែលខ្ញុំមកចាប់ម្ដងទៀតគឺដោយសារតែ skin ខ្ញុំស្រឡាញ់គឺ skin ពណ៌មាសតោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងធ្វើការដាក់ជាមួយនឹង5 spin លើកទី1យកតែម្ដងអ្នកគ្នាតោះឥឡូវមើលថា5 spin លើកទី1យើងចូលអីខ្លះអ្នកគ្នាបាទ OK បានជាមួយនឹង10 token 10 token ក៏ច្រើនដែរអ្នកគ្នា OK ឥឡូវយើងបន្តជាមួយនឹង5 spin លើកទី2យកតែម្ដងអ្នកគ្នាបាទជាមួយនឹង5 spin លើកទី2នេះផងដែរចូលជាមួយនឹង7 token អ្នកគ្នា OK យើងធ្វើការបន្តជាមួយនឹង5 spin លើកទី3 OK អ្នកគ្នាចំពោះលើកនេះផងដែរគឺចូលមួយទៀតហើយបាទវ៉ាវ OK តែវាមិនមែនអាពណ៌មាសខ្ញុំស្រឡាញ់អាពណ៌មាសមិនមែនស្រឡាញ់អាហ្នឹងទេតែចំពោះ damage ចំពោះការបូកអីផ្សេងផ្សេងគឺវាដូចគ្នាទេហ្នឹងហើយតែមិនថ្មីទេបានអាហ្នឹងក៏យកដែរអ្នកគ្នាហើយចំពោះពេជ្រយើងដែលនៅសល់គឺយើងនឹងចាប់ប្រហើយទៀតអ្នកគ្នាឃើញលុបបានមួយដើមទៀតអញ្ចឹងណាបាទ OK អានេះ5 spin លើកទី4គឺបាន11 token ជាមួយនឹង token សរុបរបស់យើងបាន249ហើយបន្តជាមួយនឹង5 spin លើកទី5អ្នកគ្នាចំពោះលើកទី5នេះផងដែរបានជាមួយនឹង8 token ទេបាទ8 token ក៏ OK ដែរតែបើសិនជាបាន10 10ហ្មងគឺល្អហ្មងតោះលើកទី6អ្នកគ្នា5 spin លើកទី6ជាមួយលើកនេះចូលអីខ្លះអ្នកគ្នាបានជាមួយនឹង6 token គឺ token យើងស្រកទៅស្រកទៅអ្នកគ្នា OK អ្នកគ្នាបាទជាមួយនឹង token របស់យើងគឺគ្រប់ហើយតែខ្ញុំទុកពេជ្រ500ហ្នឹងខ្ញុំត្រូវទៅទិញ training សិនអ្នកគ្នាហើយនៅសល់ពេជ្រប្រហែលប្រហែលចាំយើងមកប្រហើយទៀតអញ្ចឹងណាហើយចំពោះ training ផងដែរគឺខ្ញុំ up រាល់ខែគឺខ្ញុំ up ជាមួយនឹង399 diamond ទេខ្ញុំអត់ដែលបាន up អា training ធំនោះហ្មងទេអ្នកគ្នាហ្នឹងហើយបន្ទាប់ពី up training រួចយើងគ្មានអ្វីធ្វើក្រៅពី claim យកអ្វីអីវ៉ាន់ទេបាទ OK យើង claim មកហើយអាណាយើងត្រូវបិទចោលបិទចោលសិនមកចាំពេលក្រោយចាំបើកតោះឥឡូវយើងធ្វើការបន្តទៅចាប់ជាមួយនឹង skin MP40 យើងម្ដងទៀតជាមួយនឹងពេជ្ររបស់យើងនៅសល់114ពេជ្រចាប់បាន5 spin ទៀតអ្នកគ្នាបាទតោះដាក់យកតែម្ដងទៅបាទ OK ចាំមើលថាលើកនេះចូលបានអីខ្លះវ៉ាវលើកនេះបានត្រឹមតែ8 token ទេអ្នកគ្នាបាទហើយជាមួយនឹង token សរុបរបស់យើងគឺបានជាមួយនឹង271 token គឺច្រើនមែនតើតែខ្ញុំពងគិតខ្ញុំអត់សូវចង់ដូរមែនទេដោយសារ skin MP40 យើងច្រើនពេកហើយហើយអ្នកគ្នាជួយមើល event នេះតិចអ្នកគ្នា event ហ្នឹងមិនមែន event សៀមណាឯអ្នកគ្នាបើមិនមែនទេចាំខ្ញុំដូរយកមកឈុតអីចឹងណា OK ឥឡូវយើងចូលទៅកាន់ជាមួយនឹង skin MP40 របស់យើងអ្នកគ្នាបាទចាំមើលថា skin ថ្មីរបស់យើងកាន់ទៅស្អាតអត់អីអត់ចឹងណាបាទ OK ហើយចំពោះ skin នេះផងដែរគឺបូក damage បូកអីគឺស្តៀងគ្នាជាមួយនឹង skin ពណ៌មាសមែនតើអ្នកគ្នាគ្រាន់ថាអាកន្លែងដកនោះគឺវាខុសគ្នាបន្តិចបាទឥឡូវយើងចុចកាន់មកអ្នកគ្នា OK ហើយហ្នឹងហើយអ្នកគ្នាអឺវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ផងដែរអ្នកគ្នាបាទ bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយបាទ bye bye កុំភ្លេច Subscribe ផងបាទអរគុណ។